សង្កៈសកម្មនិងកិច្ចការជនបតរបស់ប្រទេសជិនបានប្រកាសនៅកិច្ចច្បាប់វិធានការដើម្បីបង្រួមបង្រួមកិច្ចកិតគំប្រឹងប្រែងកាត់បន្ថយភាពក្រីក្រដែលត្រូវបានគេរំពឹងថានឹងជំរុញការអភិវឌ្ឍឧស្សាហកម្មក្នុងស្រុកនិងរៀបរៀងប្រជាជនពីការវិលត្រឡប់ទៅរកភាពក្រីក្រវិញវិធាននៃការទាំង5នេះរួមមានការបង្កើតផែនការអភិវឌ្ឍការកសាងហេដ្ឋារចនាសម្ព័ន្ធការពង្រឹងបណ្ដាញទីផ្សារផលិតផលនៅតាមទីជនបតដល់ការដំដោះសហគមន៍និងទេពកសលតាមទីជនបតមន្ត្រី មូលដ្ឋាននឹងកំណត់ឧបសគ្គរៀបរៀងការអភិវឌ្ឍឧស្សាហកម្មក្នុងស្រុកនឹងបង្កើតផែនការអភិវឌ្ឍសមស្របជាមួយនឹងទីដីច្បាស់លាស់ទន្ទឹមនឹងនេះការពងលឿនគម្រោងហេដ្ឋារចនាសម្ព័ន្ធដូចជាដីកសិកម្មដែលមានស្តង់ដារខ្ពស់អញ្ញាធមូលដ្ឋានត្រូវដំណើរការបច្ចេកវិទ្យាដើម្បីជំរុញទីផ្សារនៃការលក់ផលិតផលតាមទីជនបទតាមរយៈពាណិជ្ជកម្មប្រព័ន្ធអេឡិចត្រូនិកនិងវិទ្យាឡាយផ្ទាល់ ប្រជាជនបានបដិលមូនិតិចំនួនជាង156,000លានយន់ឬជាង24,000ដុល្លារអាមេរិកជាពិសេសសម្រាប់ការធ្វើឲ្យប្រសើរឡើងនៅជនបទក្នុងឆ្នាំនេះដែលនឹងបដោតលើឧស្សាហកម្មចិញ្ចឹមដើម្បីធានាដល់ការអភិវឌ្ឍប្រកបដោយរាជរដ្ឋនៅក្នុងដំបន់ដែលបានដកចេញពីពិភពក្រីក្រប្រជាជនសម្ដែងបានគោលដៅលុបបំបាត់ភាពក្រីក្រដាច់ខាតនៅចុងឆ្នាំ2020ដោយប្រជាជនប្រមាណ98.99លាននាក់នៅដំបន់ជនបទដែលកំពុងរស់នៅក្រៅមាត់ នៅពីព្រៃក្រៃក្របច្ចុប្បន្នបានរួចផុតពីពីព្រៃក្រៃក្រហើយតំបន់ទាំងនោះប្រមាណ832បានចាក់ចេញពីពីព្រៃក្រៃក្រផងដែរចាប់តាំងពីការកែតម្រង់និងការបើកចំហប្រជាជននៅតាមទីចំណ្បតរបស់ប្រទេសចិនជាង770លានអ្នកដែលរស់នៅក្រៅបន្ទាត់នៃពីព្រៃក្រៃក្រហើយបច្ចុប្បន្នត្រូវបានគេលើកឡើងពីពីព្រៃក្រៃក្រដែលមានចំនួន70%នៃចំនួនប្រជាជនសរុបនៅក្នុងពិភពលោក